ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរៀងស៊ីអំពាវនាវម្ដងហើយម្ដងទៀតនៅលើបណ្ដាញសង្គម Facebook របស់លោកដើម្បីកុំឲ្យថ្នាក់ដឹកនាំទាំង118រូបដែលរបបលោកហ៊ុនសែនហាមឃាត់សិទ្ធិធ្វើនយោបាយនោះទុនជ្រាយនឹងចាញ់បោកលោកហ៊ុនសែនដើម្បីសុំសិទ្ធិធ្វើនយោបាយឡើងវិញការលើកឡើងរបស់លោកសំរៀងស៊ីនេះគឺបន្ទាប់ពីព្រះមហាក្សត្រដាក់ឲ្យប្រើប្រាស់ច្បាប់ស្ដីពីវិសោធនកម្មមាត្រា45ថ្មីស្ទួន1នៃច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីបើកផ្លូវឲ្យថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិមួយចំនួនមានសិទ្ធិធ្វើនយោបាយឡើងវិញលោកសំរៀងស៊ីបន្តថាមន្ត្រីគណៈបកសង្គ្រោះជាតិនាំគ្នាបើពួកគាត់នាំគ្នាសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនវិញនោះគឺពេលនោះគឺនឹងស្មើនឹងចូលបំរើបកកណ្ដាលអំណាចផ្ដាច់ការដោយពំដឹងខ្លួនស្របពេលដែលរបបលោកហ៊ុនសែនមិនទាន់ផ្ដល់សេរីភាពពេញលេញដល់លោកកម្មសខានិងមិនទាន់បើកផ្លូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញដោយរួមទាំងរៀបចំការបោះឆ្នោតជាថ្មីម្ដងទៀតជាដើមលោកសំរងស៊ីស្នើសុំឲ្យថ្នាក់ដឹកនាំទាំង118រូបយកគំរូតាមយុវជនគណៈបក្សសង្គ្រោះជាតិដែលទើបបានចេញពីពន្ធនាគារឲ្យបដិញ្ញាបន្តការតស៊ូទាំងអស់គ្នាទៀតអ្នកខ្លំមើលកម្ពុជាយល់ថាច្បាប់នេះនឹងក្លាយជាឧបករណ៍នយោបាយរបស់អ្នកកាន់អំណាចមិនមែនដើម្បីដោះស្រាយបញ្ហានយោបាយនិងពង្រឹងលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជានោះទេតំណាងក្រុមប្រឹក្សាខ្លំមើលកម្ពុជាលោករងឈុនសម្ដែងក្តីសោកស្ដាយដែលព្រះមហាក្សត្រប្រញាប់ឡាយពហុលេខាដាក់ឲ្យប្រើប្រាស់មាត្រាថ្មីនៃច្បាប់ស្ដីពីគណៈបកនយោបាយនេះតាមតម្រូវការរបស់គណៈបកកាន់អំណាចនោះខ្ញុំគិតថាព្រះអង្គមានតួនាទីសំខាន់ក្នុងការសម្របសម្រួលវិបត្តិនយោបាយនៅកម្ពុជាមិនឲ្យតាមរាយបន្តទៅទៀតទេបើសិនជាឲ្យស្ថានភាពនយោបាយបន្តរាមរៃទៅទៀតនោះវាប៉ះពាល់ទៅដល់ផលប្រយោជន៍ប្រជាពលរដ្ឋផលប្រយោជន៍ជាតិពីព្រោះយើងបានឲ្យបើស្ថានភាពនយោបាយស្រុកយើងនៅតែបែបហ្នឹងអ្នកវិនិយោគទុនក្រុមហ៊ុនធំធំដែលមានអកេឈ្មោះល្អនឹងគេមិនហ៊ានមកប្រដាក់ទុនកម្ពុជាយើងទេពីព្រោះស្ថិរភាពនយោបាយកម្ពុជាយើងមិនទៀងទាត់បាទបើទោះបីជាច្បាប់នេះចូលជាធរមានក្តីប៉ុន្តែមកដល់ពេលនេះមិនទាន់មានអ្នកនយោបាយគណៈបក្សសង្គ្រោះជាតិណាម្នាក់ផ្សេងទៀតដាក់ពាក្យសុំសិទ្ធិធ្វើនយោបាយឡើងវិញនៅឡើយទេអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុកអេសានបានសរសេរនៅលើបណ្ដាញសង្គម Telegram ថាទ្វារបានបើកចំហហើយនៅឡើយតែមនុស្សសុំចូលតែប៉ុណ្ណោះឯងលោកបន្តថាសំណួរថាច្បាប់បើកចំហមានហើយនៅសល់តែឆន្ទៈរបស់សមីជនដែលជាអ្នកនយោបាយប៉ុណ្ណោះតើមានសំណូមពរចង់ធ្វើនយោបាយឡើងវិញឬអត់លោកសុកអេសានថែមទាំងឌឺដងឡងសម្ដីទៅលោកហ៊ុនលោកសំរងស៊ីទៀតថាបើតាមលោកសំរងស៊ីអស់ស្រូវពូជហើយបើម្ចាស់ការលើខ្លួនឯងគឺមានតែផ្លូវដើរបើម្ចាស់ការលើខ្លួនឯងគឺអាចមានផ្លូវដើរទៅមុខតទៅទៀតក៏ប៉ុន្តែអ្នកវិភាគយល់ថារបបលោកហ៊ុនសែនកំពុងតែប្រើវិធីសាស្ត្រដូចកន្លងមកដែរគឺលួងលោមផងសំឡុតផងដើម្បីឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងចោះចូលជាមួយខ្លួននិងសំសិទ្ធធ្វើនយោបាយឡើងវិញដើម្បីបំរាមមហិច្ឆតារក្សាអំណាចរបស់ខ្លួនតែប៉ុណ្ណោះអ្នកវិភាគមើលឃើញថានៅក្នុងកលតិស័កនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិត្រូវតែរក្សាសាមគ្គីភាពគ្នាជាផ្ទៃក្នុងទៅជាធ្លុងមួយដើម្បីទទួលបានដំណោះស្រាយជាកញ្ចប់តាមរយៈកិច្ចអន្តរាគមន៍ពីអន្តរជាតិជាជំហានជាពិសេសគឺពីសហភាពអឺរ៉ុបបលននេនជាទីមេត្រីតកតងទៅនឹងច្បាប់ស្ដីពីគណៈបកនយោបាយមាត្រា45ថ្មីស្ទួន1នេះដដែលគឺបានចូលជាធរមាននៅថ្ងៃនេះរួចទៅហើយអតីតប្រធានគណៈបកសំរងស៊ីគឺលោកគង់គួមនិងកូនប្រុសរបស់លោកគឺលោកគង់បរាគ្រងនឹងដាក់ពាក្យនៅថ្ងៃពុធស្អែកនេះទៅក្រសួងមហាផ្ទៃដើម្បីសុំសិទ្ធិធ្វើនយោបាយឡើងវិញនៅក្នុងចំណោមមន្ត្រីគណៈបកប្រឆាំងចំនួន118រូបអ្នកវិភាគបាននិយាយថាឪពុកកូនទាំងពីរកំពុងតល់ច្រករឿងអចលនៈទ្រព្យ
ទើបសម្រេចដើរតាមបន្ទាត់នយោបាយដែលគូសវាសរបស់របបលោកហ៊ុនសែននោះលោកគង់គាំគឺជាអតីតមន្ត្រីដែលស្និទ្ធនឹងលោកសំរងស៊ីប្រធានស្ដីទីគណៈបកប្រឆាំងរបបលោកហ៊ុនសែនបន្ទាប់ពីបានរំលាយគណៈបកសង្គ្រោះជាតិក៏បានហាមឃាត់មន្ត្រីជាន់ខ្ពស់បកនេះចំនួន118រូបក្នុងនោះមានលោកគង់គាំនិងកូនប្រុសរបស់លោកមិនឲ្យធ្វើនយោបាយរយៈពេលដល់ទៅ5ឆ្នាំក៏ប៉ុន្តែដោយសារតែរងសម្ពាធអន្តរជាតិផងរបបនេះបានបន្ទន់ឥរិយាបថខ្លះដោយបានសម្រួលសម្ពាធនយោបាយឡើងវិញខ្លះផ្ដើមពីការដោះលែងសកម្មជននយោបាយសកម្មជនដីធ្លីពង្រឹងនីតិវិធីលើបណ្ដឹងតាក់ទងជាមួយនឹងការប្រឆាំងមានដឹកនាំសហជីពកម្មករនឹងបានប្រញាប់បញ្ញាល់កែច្បាប់ស្តីពីគណៈបកនយោបាយនេះដើម្បីបើកផ្លូវឲ្យមន្ត្រីគណៈបកប្រឆាំងមានសិទ្ធិធ្វើនយោបាយឡើងវិញអតីតតំណាងរាជគណៈបកសង្គ្រោះជាតិលោកគង់គាំសំទោសលោកគង់បូរ៉ាប្រាប់អាស៊ីសេរីថាលោកនឹងដាក់ពាក្យទៅក្រសួងមហាផ្ទៃដើម្បីសុំសិទ្ធិធ្វើនយោបាយឡើងវិញបើទោះបីជាលោកមិនមានកំហុសក៏ដោយចុះមូលហេតុដោយសារខ្ញុំមិនអាចបន្តនៅក្រៅប្រព័ន្ធច្បាប់របស់ប្រទេសបានទេបាទអាចសុំការបញ្ជាក់ពីឪពុករបស់លោកគង់បូរ៉ាគឺលោកគង់គាំបានណឡាយទេនៅថ្ងៃទី8នេះក៏ប៉ុន្តែលោកគង់បូរ៉ាបាននិយាយថាឪពុករបស់លោកបានសម្រេចរួចទៅហើយថានឹងដាក់ពាក្យទៅក្រសួងមហាផ្ទៃនៅថ្ងៃស្អែកនេះដែរអ្នកវិភាគអាយក្រេតលោកគឹមសុកបានបញ្ជាក់ថាលោកគង់គាំដោយសារតែគ្មានជំរឿណាមួយខ្លាចបាត់បង់ទ្រព្យសម្បត្តិផងទើបសម្រេចដើរតាមបន្ទាត់នយោបាយរបស់លោកហ៊ុនសែនដែលគូសឲ្យដើរបែបនេះលោកគុំគាំមិនអាចបដិសេធមិនធ្វើតាមលោកហ៊ុនសែនដាក់បានទេដោយសារតែគាត់មានបញ្ហារឿងដីធ្លីរាប់ម៉ឺនរាប់លានដុល្លារនៅក្នុងដៃរបស់លោកហ៊ុនសែនអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានតាក់ទងជាមួយនឹងរឿងនេះបាននៅឡើយទេនៅថ្ងៃនេះបើទោះបីជាមាត្រា45ថ្មីស្ទួន1នៃច្បាប់ថ្មីនេះមិនបានចែងថាមន្ត្រីបកប្រឆាំងដែលត្រូវបានហាមឃាត់សិទ្ធិនយោបាយត្រូវតែសរសេរសុំលោកសខេងឬលោកហ៊ុនសែនដើម្បីបានសិទ្ធិធ្វើនយោបាយឡើងវិញក៏ដោយក៏លោកសខេងនិងលោកហ៊ុនសែនបានបញ្ជាក់រួចទៅហើយថាទាល់តែមន្ត្រីបកប្រឆាំងម្នាក់ម្ដងម្នាក់ម្ដងសុំទៅពួកគាត់ទៅពួកគាត់ព្រមផ្ដល់សិទ្ធិនេះឡើងវិញប្រធានស្ដីទីគណៈបកសង្គ្រោះជាតិឯនោះវិញគឺលោកសំរងស៊ីចាត់ទុកការកែច្បាប់និងការកំណត់លក្ខខណ្ឌឲ្យមន្ត្រីសុំម្ដងម្នាក់ម្ដងម្នាក់បែបនេះគឺជាល្បិចកលនយោបាយដើម្បីបំបែកបំបាក់គណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះលោកបន្ថែមថាវិបត្តិនយោបាយបច្ចុប្បន្នត្រូវដោះស្រាយជាលក្ខណៈកញ្ចប់ដែលមាន5ចំណុចរួមទាំងការដោះលែងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់និងឥតលក្ខខណ្ឌផ្ដល់នីតិសម្បទាដល់មន្ត្រីគណៈបកប្រឆាំងទាំង118រូបរួមគ្នាឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញនិងបោះឆ្នោតឡើងវិញជាដើមបាទលោកនាងជាទីមេត្រីងារមកព័ត៌មានតាក់ទងជាមួយនឹងអតីតបុគ្គលិកអាស៊ីសេរី2រូបវិញគឺមេធាវីការពារក្តីរបស់ពួកគាត់ទាំងពីរក្រុងស្នាតឡាការទម្លាក់ចោលរាល់បាត់ចោលប្រកាន់លើកូនក្តីរបស់ពួកគាត់នៅថ្ងៃស្អែកលោកមេធាវីកែវនីប្រាប់អាស៊ីសេរីនៅថ្ងៃទី8ខែមករានេះថាការស៊ើបអង្កេតរយៈពេលជាង1ឆ្នាំកន្លងមកនេះតឡាការរកមិនឃើញភស្តុតាងណាមួយដាក់បន្ទុកមកលើកូនក្តីរបស់លោកទាំងពីររូបគឺលោកអ៊ួនឈិននិងលោកយៀងសុធារិនដោយការចោទប្រកាន់របស់តឡាការនោះទេលោកកែវនីសង្ឃឹមថាដោយសារតែគ្មានភស្តុតាង
តុលាការនឹងចេញដីការដំណោះស្រាយបិទបញ្ចប់រឿងក្តីទាំងពីរដើម្បីអនុញ្ញាតឲ្យលោកអ៊ុនឈិននិងលោកយៀងសុធិរិនមានសេរីភាពពេញលេញអាចប្រកបការងារចិញ្ចឹមជីវិតដោយប្រក្រតីឡើងវិញលោកកែវនីបញ្ជាក់បន្ថែមថាស្ថានភាពបច្ចុប្បន្នដែលអ្នកទាំងពីរត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក៏ប៉ុន្តែដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនៅឡាយបែបនេះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សិទ្ធិសេរីភាពនិងជីវភាពប្រចាំថ្ងៃរបស់កូនក្តីរបស់លោកគាត់ទី1គឺគាត់នៅតែមកបង្ហាញមុខគាត់ក៏ព្រមនៅក្នុងកិច្ចមួយព្រមបង្ហាញវត្តមានចំពោះសមាជិកគឺកោបាលជារៀងរាល់ខែបាទម្ដងមួយខែម្ដងមួយខែទៅហើយបញ្ហាមួយទៀតគឺសោះពណ៌នៅការធ្វើដំណើររបស់គាត់សម្រាប់នៃដែលចាំបាច់គាត់ត្រូវទៅជួបគំនិតគ្រូសាគាត់ជំនួយជាបន្ទាន់ទៅអតិថិជនផ្សេងផ្សេងគឺរីកទៅរកការងារផ្សេងផ្សេងទៅធ្វើនៅប្រទេសគេក៏អត់បានដែរអញ្ចឹងប៉ះពាល់ដំណាក់ដំណងគ្រូចាស់របស់គាត់ទៅប៉ះពាល់ប្រាក់ចំណូលវិជ្ជាការងាររបស់គាត់បានលោកអ៊ុនឈិននិងលោកយៀងសុធិរិនត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការកាលពីខែសីហាឆ្នាំ2018កន្លងទៅក្រោយឃុំខ្លួនពួកគាត់នៅឯពន្ធនាគារព្រៃសរអស់រយៈពេល280ថ្ងៃនៅក្នុងលក្ខខណ្ឌទាំងនេះលោកទាំងពីរត្រូវបង្ហាញខ្លួននៅឯប៉ុស្តិ៍ប៉ូលីសរាល់ខែនិងមិនអាចធ្វើដំណើរទៅក្រៅប្រទេសបានឡើយអ្នកទាំងពីរត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ហើយត្រូវបានចាប់ប្រកាន់ពីបាត់ផ្ដាល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការការពារជាតិដែលអាចប្រឈមមុខនឹងការជាប់ពន្ធនាគាររហូតដល់ទៅ15ឆ្នាំប្រសិនបើតុលាការសម្រេចថាមានទោសស្របពេលដែលបាត់ចោតប្រកាន់ចាស់មិនទាន់ទាំងបានកាត់សេចក្តីផងនោះទំនងដោយសារតែតុលាការគ្មានភស្តុតាងគួរឲ្យជឿជាក់បាននោះស្រាប់តែសាលាដំបូងក្រុងភ្នំពេញដដែលបានចេញបាត់ចោតប្រកាន់ថ្មីមួយបន្ថែមទៀតគឺការផលិតរូបភាពអាហាភិសប្រឆាំងទៅនឹងអ្នកទាំងពីរការចាប់ខ្លួននិងចោតប្រកាន់អតីតបុគ្គលិកអាស៊ីសេរីទាំងពីររូបនេះបានធ្វើឲ្យរបបលោកហ៊ុនសែនទទួលរងការរិះគន់ពីសហគមន៍អន្តរជាតិនិងពីសហគមន៍ជាតិជាច្រើនអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិបានថ្កោលទោសចំពោះចំណាត់ការផ្លូវច្បាប់លើអ្នកទាំងពីរដោយពួកគេចាត់ទុកថានេះជាការចោទប្រកាន់ដោយគ្មានភស្តុតាងនិងគ្មានមូលដ្ឋានច្បាប់ត្រឹមត្រូវបានលោកនាងជាទីមេត្រីងាកមកព័ត៌មានតាក់ទងជាមួយនឹងរោងចក្រកាត់ដេរវិញម្ដងកម្មកររោងចក្រ W&D នៅឯខណ្ឌមានជ័យនៅថ្ងៃទី8ខែមករានេះបានប្រមូលផ្ដុំគ្នាតវ៉ាជាទ្រង់ទ្រាយធំនៅមុខរោងចក្រដើម្បីទាមទារប្រាក់បំណាច់ប្រចាំឆ្នាំក្រោយពេលដែលតកែបានបញ្ឈប់កម្មករជាង 1,200 នាក់ដោយសារតែតវ៉ារយៈពេល10ថ្ងៃមកនេះកម្មការនីម្នាក់គឺលោកស្រីសំសុកស្រីមុំបានប្រាប់អាស៊ីសេរីថាកម្មករទាមទារលក្ខខណ្ឌ5ចំណុចគឺប្រាក់ឈ្នួលសម្រាប់ខែចុងក្រោយប្រាក់បណ្ដេញចេញសំណងជំងឺចិត្តប្រាក់ថ្លៃក្រុមហ៊ុនមិនជូនដំណឹងនិងប្រាក់អតីតភាពការងារ 5% នៅក្នុងមួយឆ្នាំផងកម្មការនីរូបនេះបន្តថាកម្មករជាច្រើនអ្នកកំពុងតែបន្តសកម្មភាពតវ៉ាទាំងថ្ងៃទាំងយប់នៅមុខរោងចក្ររោងចក្រ W&D គឺស្ថិតនៅភូមិរស្មីសង្កាត់ស្ទឹងមានជ័យមានកម្មករធ្វើការសរុប 1,800 នាក់គិតមកត្រឹមថ្ងៃទី8ខែមករាកម្មករតវ៉ារយៈពេល10ថ្ងៃហើយដើម្បីទាមទារប្រាក់អតីតភាពការងារនៅមុនឆ្នាំ2019ពួកគេបាននាំគ្នាចាប់ផ្ដើមធ្វើកោតកម្មកាលពីថ្ងៃទី29ខែធ្នូនិងបានហែកញាត់ទៅដាក់នៅខុទ្ទកាល័យលោកហ៊ុនសែននៅម្ដុំដើមពូមុខវត្តបទុមវតីម្ដងកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2018កន្លងទៅនោះដើម្បីសុំកិច្ចអន្តរាគមន៍ក៏ប៉ុន្តែមិនទាន់បានដំណោះស្រាយទេអាស៊ីសេរីគ្មានប្រភពសំការបញ្ជាក់ពីខាងភៀកគិតកែរោងចក្រនេះទេនៅថ្ងៃទី8ខែមករានេះនោះឯអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរក៏មិនលើកទូរស័ព្ទអាស៊ីសេរីដែរទោះជាយ៉ាងណាកាលពីថ្ងៃទី28ខែធ្នូក្រសួងការងារបានចេញសេចក្តីប្រកាស
សូមឲ្យកម្មករនិយោជកដែលភ័យបារម្ភពីការខាតបង់ប្រាក់អតីតភាពការងារនោះឲ្យក្រសួងបញ្ជាក់ចាប់ពីថ្ងៃទី2ចាប់ពីឆ្នាំ2019តទៅក្រសួងការងារតម្រូវឲ្យភាគីក្រុមហ៊ុនបើកប្រាក់អតីតភាព2ដងក្នុង1ឆ្នាំផ្ដល់ឲ្យកម្មករគឺនៅខែមិថុនានិងខែធ្នូហើយធានាថាផលប្រយោជន៍ស្របច្បាប់និងប្រាក់អតីតភាពចំពោះកម្មករនិយោជកធ្វើការងារនៅឯសហគ្រាសដែលខ្វះធនឬបាត់ទ្វាមិនត្រូវបាត់បង់ឡើយប្រធានសហភាពចលនាកម្មករកម្ពុជាលោកប៉ៅស៊ីណាយល់ថាការបញ្ឈប់កម្មករដោយសារតែពួកគាត់តវ៉ាទាមទារប្រាក់អត្ថប្រយោជន៍មិនមែនជាដំណោះស្រាយល្អនៅក្នុងការបញ្ចប់វិវាទទេមន្ត្រីសហជីពរូបនេះស្នើឲ្យភាគីក្រុមហ៊ុនកម្មករត្រូវតែជជែកគ្នាដោយសន្តិវិធីមិនត្រូវប្រើវិធីសាស្ត្របញ្ឈប់ឬក៏ប្រើផ្លូវតុលាការដូចនេះនោះឡើយធម្មតាជាទូទៅការទៀងទារបស់បងប្អូនវាមិនអាចដាច់ណាត់ទេដូចខ្ញុំលើកមកចឹងច្បាស់ថាមានការបន្ទូលថយប៉ុន្តែវាអាស្រ័យទៅលើឆន្ទៈអ្នកសម្របសម្រួលជាមន្ត្រីពាក់ព័ន្ធទាំងអស់គាត់គួរតែនិតទៅលើហេតុផលដែលកម្មករលើកឡើងដែរពីតែឲ្យគាត់បន្តការរងចាំប្រតិភពនោះរហូតទៅដល់6 7ឆ្នាំ8ឆ្នាំទៅមុខទៀតអញ្ចឹងគាត់មួយជីវិតគាត់គឺគាត់នៅតែធ្វើការរងចាំរហូតគាត់មិនអាចវិវត្តការងារគាត់ទៅកន្លែងផ្សេងឬគាត់មិនអាចទៅប្រកបមុខរបរផ្សេងទៀតដោយសារតែគាត់ស្ដាយចំណោះអាប្រតិភពនេះទី2ខ្លះទៀតគាត់យល់ថាខុសខាងនេះគាត់ choose កាត់ exchange ផ្សេងអាចថានឹងត្រូវបានអាចធ្វើការងារកើតចឹងគាត់ត្រូវឈប់ថាគេក៏អាចថាគាត់យល់ថាចូលធ្វើការសុខសប្បាយគាត់បែរជាឈប់ក្រុមគ្រួសារគាត់ឲ្យឈប់ទាំងណាមកណាឬប្រកបមុខរបរថ្មីអ្នកខ្លះក៏ទទួលមរណភាពឧទាហរណ៍ចឹងចុះចឹងគាត់នឹងត្រូវបានបាត់បង់អតីតភាពនោះបាទកម្មកររោងចក្រ W&D បញ្ញាថាពួកគេនឹងបន្តការតវ៉ាលុះត្រាតែទទួលបានលក្ខខណ្ឌដែលកម្មករទាមទារទាំង5ចំណុចនោះពួកគេនឹងលើកគ្នាទៅសុំកិច្ចអន្តរាគមន៍នៅឯក្រសួងការងារបន្ថែមទៀតដើម្បីសុំអន្តរាគមន៍ឲ្យភាគីតកែរោងចក្រសងប្រាក់ឈ្នួលឲ្យកម្មករវិញពេលដែលកម្មកររោងចក្របារម្ភពីរឿងប្រាក់បៀវតប្រាក់បំណាច់របស់ខ្លួនប្រជាពលរដ្ឋនៅឯតំបន់ព្រៃឡង់ឯណោះព្រួយបារម្ភពីការបាត់ព្រៃឈើឬដែលកំពុងតែត្រូវរងការកាប់បំផ្លាញយ៉ាងហិញហិនហោចបណ្ដាញសហគមន៍ព្រៃឡង់នៅខេត្ត4រួមមានខេត្តស្ទឹងត្រែងកាចេះព្រះវិហារនិងខេត្តកំពង់ធំទាមទារឲ្យក្រសួងបរិស្ថានបកស្រាយឲ្យបានច្បាស់លាស់ជំវិញការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចដល់ក្រុមហ៊ុន Symbiotech ជាប់ដែនជំរកសត្វព្រៃឡង់ស្ថិតក្នុងខេត្តកាចេះនិងខេត្តស្ទឹងត្រែងកាលពីឆ្នាំ2015និងចុងឆ្នាំ2016សហគមន៍ព្រៃឡង់បានដាក់ញត្តិជាលើកទី2ទៅក្រសួងបរិស្ថានក្រសួងកសិកម្មនិងស្ថានទូតកូរ៉េខាងត្បូងក្នុងគោលបំណងឲ្យក្រសួងទាំងនេះស៊ើបអង្កេតពីភាពមិនប្រក្រតីអាជីវកម្មឈើរបស់ក្រុមហ៊ុន Symbiotech សាគមព្រៃឡង់ឲ្យដឹងថាកន្លងទៅក្រសួងបរិស្ថាននិងក្រសួងកសិកម្មបានផ្ដល់សិទ្ធិឲ្យក្រុមហ៊ុន Symbiotech វិនិយោគដំណាំឧស្សាហកម្មដើមអាកាសយ៉ាឬស្ថានីយ៍ស្ដារព្រៃឈើឡើងវិញលើផ្ទៃដីចំនួនជាង 34,000 ហិកតាកាលតពីខែមិថុនាឆ្នាំ2012មកម្លេះស្ថិតនៅក្នុងស្រុកសំបូរខេត្តកាចេះនិងមួយផ្នែកទៀតចូលដីស្រុកសៀមបូកខេត្តស្ទឹងត្រែងសហគមន៍រកឃើញថាក្រុមហ៊ុននេះបានបង្កើតដេប៉ូអាឈើខ្នាតធំនៅចំណុចដំបូកសនៅក្នុងឃុំបឹងចាដើម្បីប្រមូលឈើធំធំពីដែនជំរកសត្វព្រៃឡង់ធ្វើអាជីវកម្មខុសច្បាប់និងមានអ្នកមានអំណាចខ្លះដឹកជញ្ជូនឈើជ្រកក្រោមស្លាកក្រុមហ៊ុននេះជាយូរមកហើយអត់មានការស៊ើបអង្កេតនោះទេក្រុមហ៊ុនសំតោះក្រុមស្នូលសហគមន៍ការពារព្រៃឡង់ខេត្តស្ទឹងត្រែងលោកយឹមសុភ័ក្រលើកឡើងថាច្បាប់ស្ដីពីការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចគឺមិនឲ្យលើសពី 10,000 ហិកតានោះទេក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងក្រសួងបរិស្ថានបានផ្ដល់សិទ្ធិវិនិយោគឲ្យក្រុមហ៊ុន Symbiotech លើផ្ទៃដីដល់ទៅជាង 34,000 ហិកតាឯណោះក្រុមហ៊ុន Symbiotech បើយើងពិនិត្យមើលទៅគឺចាប់ដើមខុសច្បាប់តាំងពីចាប់ទទួលបានអាជ្ញាប័ណ្ណនេះព្រោះយើងឃើញថាស
េងបាវតិចគាត់ទទួលអាជ្ញាប័ណ្ណមកធ្វើការដាំដាំឈើឡើងវិញហើយសយុមន័យនៃការដាំដាននិងដាំដាំឈើឡើងវិញគឺគេត្រូវដាំនៅលើដីព្រៃរិចរិលហើយពាក្យថាដីព្រៃរិចរិលគឺគេចាត់ទុកគម្របព្រៃនឹងក្រោម 10% បានកើឈ្មោះហៅថាដីព្រៃរិចរិលហ្នឹងចំណុចមួយដែលយើងគិតថាក្រុមហ៊ុននឹងវាចាប់ដាំខុសច្បាប់ហើយមួយទៀតឥឡូវនេះក៏យើងមិននៅស្ងៀមដែរគឺយើងកំពុងតែរៀបចំដំណើរការដើម្បីធ្វើការដាក់ញត្តិនិងប្តឹងជនអ្នកដែលនៅពីក្រៅខ្នងធ្វើសកម្មភាពកាប់បំផ្លាញព្រៃនឹងពីព្រោះថាវាខុសនៅអ្វីដែលខាងស៊ីងបាវតិចទៅបានចុះកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលបាទចំណាយឯសមាជិកក្រុមស្នូលបណ្ដាញសហគមន៍ការពារព្រៃឡង់ខេត្តកញ្ចេះឯណោះគឺលោកឯកសវណ្ណាសង្កេតឃើញថាក្រុមហ៊ុននេះមិនបានផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋមូលដ្ឋាននោះទេព្រោះសកម្មភាពរបស់ក្រុមហ៊ុនគ្មានអភិវឌ្ឍអ្វីក្រៅពីកាប់ឈើធំធំនិងរណ្ដៅជាប់ទឹករបស់អ្នកភូមិធ្វើអាជីវកម្មតែប៉ុណ្ណោះបាទតែត្រង់នឹងក្រុមហ៊ុននេះវាបណ្ដាលឲ្យរិះសកម្មខ្លាំងព្រោះថាក្រុមហ៊ុននេះយើងមើលទៅស្ថានភាពទីឈើគឺมันមានការដាំឥឡូវនេះគឺអត់មានដាំទេគឺសម្រុកតែកាប់តែម្ដងវាម្យ៉ាងមួយទៀតនៅតំបន់ដែលក្រុមហ៊ុននេះកាប់ហ្នឹងស្បតែឈើដែលធំធំហើយមានជាភាគច្រើនវាច្បាស់ចូលប្រជាពលរដ្ឋបាទតាមខ្ញុំមើលទៅវាដូចជាមានភាពលាក់លៀមលាក់លៀមគឺมันឲ្យយើងដឹងថាក្រុមហ៊ុននេះធ្វើអីធ្វើអីទៅប្រកាសតែធ្វើលាក់លៀមលាក់លៀមតែម្ដងអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភក្ត្រាឯណោះប្រាប់ថាលោកមិនទាន់ទទួលបានព័ត៌មាននៅក្នុងករណីនេះនៅឡើយទេប៉ុន្តែលោកថារាល់ការផ្ដល់ដីសម្បទានរដ្ឋាភិបាលតែងតែសិក្សាពីហេតុផលប៉ះពាល់បរិស្ថានបើលោកនាងជាទីមេត្រីងាកមកព័ត៌មានអំពី7មករាវិញគឺ7មករាឆ្នាំ1979គឺកាលពី40ឆ្នាំមុនក៏ជាថ្ងៃដែលប្រជាពលរដ្ឋខ្មែររាប់ពាន់នាក់បានស្លាប់នឹងដោយសារតែរឿងអត់បាយកាហាយទឹកហើយជន់គ្រាប់មីននៅពេលដែលភៀសខ្លួនរត់កាត់ព្រៃគេចចេញពីកងទ័ពវៀតណាមឆ្ពោះទៅព្រំដែនខ្មែរថៃអ្នកដែលមានភ័ព្វសំណាងល្អបានឆ្លងផុតដំណើរការតស៊ូដ៏វែងឆ្ងាយនិងសានលំបាកនេះបាននិយាយរំលឹកឡើងវិញអំពីទុក្ខវេទនារបស់ខ្លួននៅក្នុងគ្រានេះតើស្ថានភាពទុក្ខលំបាកនៅពេលនោះដូចម្តេចខ្លះសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះដូចតទៅថ្ងៃទី7ខែមករាឆ្នាំ1979គឺជាថ្ងៃវៀតណាមលើកងទ័ពជាង120,000នាក់រួមនឹងកងទ័ពមួយចំនួនតូចនៃកម្លាំងអ្នកតស៊ូខ្មែរមួយក្រុមវាយលុកចូលប្រទេសកម្ពុជាដើម្បីផ្ដួលរំលំរបបខ្មែរក្រហមទោះជាពលរដ្ឋខ្មែរបានរួចផុតពីទុក្ខវេទនានិងការកាប់សម្លាប់របស់ខ្មែរក្រហមហើយវិលទៅស្រុកកំណើតរកជួបជុំបងប្អូនក្តីថ្ងៃទី7ខែមករាឆ្នាំ1979ក៏ជាថ្ងៃដែលកម្ពុជាបង្កើតបានជនភៀសខ្លួនរាប់សែនអ្នកដែរដែលនាំគ្នារត់ភៀសខ្លួនទៅនៅតាមតំបន់ព្រំដែនខ្មែរថៃជនភៀសខ្លួនខ្មែរទាំងនោះបានជួបទ្វេគ្រោះផ្ទួនផ្ទួនព្រោះនៅក្នុងរបបខ្មែរក្រហមពួកគេបានរងទុក្ខវេទនាមួយលើកដោយការអត់អាហារធ្វើការធ្ងន់បាក់កម្លាំងនិងការសម្លាប់រង្គាលហើយជួបទុកលំបាកទៀតក្នុងពេលដែលពួកគេរត់ភៀសខ្លួនគេចពីការវាយប្រហាររបស់កងទ័ពវៀតណាមទៅតំបន់ព្រំដែនខ្មែរថៃប្រជាពលរដ្ឋខ្មែរខ្លះភៀសខ្លួនចូលព្រៃទៅតំបន់ព្រំដែនព្រោះតែខ្លាចកងទ័ពវៀតណាមធ្វើបាបដោយសារពួកគេជាសមាជិកគ្រួសារកម្មាភិបាលនិងកងទ័ពខ្មែរក្រហមដែលមិនចូលចិត្តវៀតណាមចូលឈ្លានពានកម្ពុជាអ្នកខ្លះទៀតជាពលរដ្ឋស៊ីវិលធម្មតាដែលត្រូវពួកខ្មែរក្រហមគៀបង្ខំឲ្យទៅជាមួយអតីតជនភៀសខ្លួនខ្មែរមួយរូបដែលរត់ភៀសខ្លួនពីខេត្តបាត់ដំបងលោកវឿនសម្បត្តិអះអាងថាក្នុងពេលភៀសខ្លួននៅក្នុងខែមករាឆ្នាំ1979នោះគឺជាការរងទុក្ខលំបាកវេទនាខ្លាំងបំផុតតែអត់បាយនឹងបងអត់បាយហើយ
សន្តិសុខអត់មានគ្មានណាជួយណាបានទេអ្នកខ្លះហ្នឹងទៅចោលប្រពន្ធចោលកូនឃើញចាស់មានណាសម្រាប់កូនគាត់ឯងបកកើតចាស់ជារៀងមិនយល់មងរបស់ហ្នឹងគឺថាក្បាយកូនធំជាងខ្លួនឬអត់បាយហ្នឹងមានស្អីតាមព្រៃមានស្លឹកឈើហើយក៏អត់អីអត់ចាស់ទឹកក៏អត់មានអត់មានណាអ្នកខ្លះទៅដូចមិនដឹងងាប់ទៅអ្នកខ្លះទៅអង្គុយប្អែកគោឈើងាប់ទៅអុយពេញតែផ្លូវហ្នឹងតើក្រងខ្មោចក៏មានអីក៏មានមកគួរស្នាក់ចតយការមានជំរងទាំងអស់នោះមានដើរខុសតាមផ្លូវតិចអត់បានមកសម័យនោះជូនមួយហ្នឹងចាប់ស្រីមួយផងមួយទៅគាត់មានហ្នឹងហើយនឹងបងស្រីហ្នឹងគឺទៅគាត់មានហ្នឹងរាល់ថ្ងៃគាត់នៅខ្លួនគាត់រាល់ថ្ងៃហ្នឹងបាយគាត់បងស្រីរបស់លោកវឿនសម្បត្តិគឺលោកស្រីវឿនអ៊ីមរៀបរាប់បញ្ជាក់អំពីព្រឹត្តិការណ៍ផ្ទុះមីនដែលរងរបួសនៅពេលនោះថាគឺដោយសារតែសត្វគោជន់គ្រាប់មីននៅម្ដុំស្រុកអូជ្រៅច្រកប៉ោយប៉ែតជាប់ព្រំដែនថៃពេលនោះគេពីសិបបានជំនាញមកវាមានជាខាងផ្នែកកំហុសក្រុមហើយនៅខាងយួនវៀតណាមមកក្រុមហើយគេបិញគ្នាទៅពួកខ្ញុំនៅកដាពួកខ្ញុំអត់ដឹងឯកជនកំពុងបោះអត់តែនោះតែតែអ្នកមួយនឹងបោះមកចាប់ដល់កន្លែងហ្នឹងមានទឹកទឹកទឹកហ្នឹងដល់ពេលហើយគាត់ថាអញ្ចឹងដាក់គោទៅឲ្យផឹកទឹកពួកខ្ញុំបោះវារហូតនោះមនុស្សគាត់អត់បាយគាត់អត់ស្មៅនឹងឈប់ឲ្យគោផឹកទឹកពួកខ្ញុំពងដាក់បាយពងគួយដាក់បាយនឹងគុំម្សៃហ្នឹងហើយគេដាក់មីននឹងគុំម្សៃហ្នឹងដល់ពេលហើយកូនមានសบายបានតបតកអីអត់វាលោតទៅជន់អាមេរៀតអីអាកូនវាទៅលោតទៅជន់អត់មានឃើញសត្វពវៀនទេពវៀនចង់អាស័យកូនតែមនុស្សស្លាប់ហ្នឹងក៏ពវៀននៅចង់អាស័យដែរអត់ឃើញសាច់បាច់ស្ទឹកអលីងពួកខ្ញុំហ្នឹងឆ្លាស់ពងអោនតបតកខ្លះត្រូវខ្សៅត្រូវត្រង់អ្នកខ្លះស្លាប់ភ្លាមភ្លាមហ្នឹងហើយ6 7នេះអងអស់ហើយខ្ញុំនេះទៅកន្លែងចើមនេះមានអ្នកស្លាប់ណាមឯងដល់ត្រូវមិនហ្នឹងទៅវាហូរឈាមមកពេញផ្នែកពេញមុខអញ្ចឹងហើយងឹតបុកដួលទៅគេថាខ្ញុំស្លាប់ហើយបកគេដឹងថាស្លាប់ទៅថាស្លាប់ហើយគេបើថាមិនស្លាប់ហើយបាត់យកចង់យកអ្នកណាត់ស្លាប់យកទៅចលាយទៅខ្ញុំនៅម្នាក់ឯងហ្នឹងឯងនៅជាមួយខ្មោចហ្នឹងដល់ពេលហើយបើខ្ញុំអូរពីស្លាប់ខ្ញុំដឹងខ្លួនខ្ញុំដាក់ទៅខ្លួនឯងទន្ទឹមនឹងការលំបាកវេទនាពេលរត់គេចពីការវាយប្រហាររបស់កងទ័ពវៀតណាមទាំងលោកវឿនសម្បត្តិនិងលោកស្រីវឿនអ៊ីមមានប្រសាសន៍បញ្ជាក់ថានៅឯព្រំដែនពួកគាត់ក៏ប្រឈមការភ័យខ្លាចនិងការរស់នៅក្រោមការគ្រប់គ្រងរបស់ពួកខ្មែរក្រហមដែរតែនឹងមិនពួកថៃយកឆ្នាំមិននឹងយកសាប៊ូយកបាយមកឲ្យហូបគាត់ណាថៃចេញបាត់ខ្មែរក្រហមនឹងមួយថាមិនយកឲ្យខ្លះពួកខ្ញុំមានកន្លែងណាស់លក្ខនៅកដាវៀនគេមកសាប៊ូគេយកខោអាវស្រងឲ្យគេយកអាយុគេឲ្យមកទៅស្រងយើងឆ្នាំពេទ្យគេយកឲ្យលេងខ្ញុំមានបាត់លេងមួយគ្រាប់ទេបើស្អែកដល់គេមិនទូទៅថាលេងអស់នៅស្រាប់ធំមួយឆ្នាំអត់មានពួកខ្ញុំប្រាប់គេថាគេយកគេមកបាញ់ខ្ញុំចោលទៀតគេឲ្យប្រាប់ថាគេយកឯងដល់ពូសាចូលថៃមកសាទៅខ្មែរក្រហមទៅតាមយកវិញខាងអត់ឲ្យចូលទេសិនរបស់ម៉ាត់វាយក្បាលអីវាយរបស់ស្នែងលក់អីនោះពួកយើងនាំមើលយំមកបែកបាក់គ្នាភាសាអញ្ចឹងទៅភាពរងទុក្ខខ្លោចផ្សាររបស់ជនភៀសខ្លួនខ្មែរនៅពេលនោះត្រូវបានអ្នកធ្លាប់ឆ្លងកាត់មួយរូបទៀតគឺលោកតោងសុខុនពណ៌នាថាវាមានសភាពធ្ងន់ធ្ងរហួសពីការថ្លែងឲ្យត្រូវដូចជាយើងចេញពីក្នុងឋានរុចេញមកដែរខ្ញុំនិយាយរឿងហ្នឹងមកទួលតាមកតដែរព្រោះរឿងហ្នឹងដោយសាររឿងខ្លោចផ្សាទេមិនដឹងគេរៀបរាប់យ៉ាងរបៀបយ៉ាងម៉េចថាឲ្យខុសពីវាទៅនាងទៀតណាla frontière et nous sommes dans un des camps de réfugiés où là nous on ne peut pas sortir du tout រឿងរ៉ាវទុក្ខវេទនារបស់ជនភៀសខ្លួនខ្មែរនៅតាមតំបន់ព្រំដែនថៃក្នុងឆ្នាំ1979គឺជាវិបត្តិធ្ងន់ធ្ងរជាងគេមួយនៅតំបន់អាស៊ីដែលត្រូវបានបង្ហាញដល់ពិភពលោកតាមរយៈអ្នកកសែតអន្តរជាតិដែលចុះមកតាមតំបន់ព្រំដែនថតយករូបភាពពិតៗនៅពេលនោះក្នុងចំណោមរូបថតឯកសាររាប់មិនអស់ដែលអ្នកកសែតបានបន្សល់ទុកក៏មានរូបថតរបស់អ្នកស្រីតោងអូនដែលជាម្ដាយរបស់លោកតោងសារឿននិងលោកតោងសុខុនដែរលោកតោងសារឿននៅចាំបានថាពេលនោះជាពេលវេលាដែលលំបាកបំផុតសម្រាប់លោកនិងគ្រួសារ
ដើរយូរបបាក់អស់កម្លាំងឃ្លានបាយហងព្រោះអត់មានញ៉ាំឯងមានបបោមានកោចតែខ្ញុំខំសំទុកហ្នឹងដើរមុនដល់កន្លែងថតខ្ញុំនឹកឃើញពុកខ្ញុំឯងបងប្រុសខ្ញុំកន្លែងទៅរួស្អីទេហើយខ្ញុំឈួចាំមួយម៉ែខ្ញុំហើយបងស្រីខ្ញុំទាំងអស់ហ្នឹងដល់ពេលនេះមានអ្នកកសែតណាស់បារាំងណាស់ខ្ញុំឃើញគេមកសុំថតចាប់ថតហើយហ្នឹងដូចមើលរូបថតហ្នឹងខ្ញុំអត់មានកៅអៅហើយមើលកៅអៅបងសឹកសឹកទៅអស់ដើរក្រោមព្រៀងកាលហ្នឹងមានជនជាតិខ្មែរច្រើនណាស់ដើរទៅព្រំដែនថៃណាស់ថាគេមានកន្លែងសរុំគេជួយមានហូបមានអីខ្ញុំនឹកឃើញកាលឆ្លងអាកន្លែងមីនណាមានមីនច្រើនខ្ញុំឃើញគេដាក់បាណូមួយដាក់មីនក្បាលខ្មោចក្រហមហ្នឹងណាហើយដល់ពេលនេះពុកខ្ញុំប្រាប់ខាងដើរតាមពុកមកតាមដានជើងប្រកាសគាត់ធ្លាប់ទៅទៅហ៊ានវាយមួយខ្មែរក្រហមលោកតោងសារឿនបូនបូននិងម្ដាយត្រូវបានអ្នកកសែតបារាំងថតរូបបាននៅពេលពួកគេរត់ភៀសខ្លួនទៅដល់ព្រំដែនខ្មែរថៃរូបនោះគឺជារូបល្បីរន្ទឺដែលបង្ហាញអំពីទុក្ខវេទនារបស់ជនភៀសខ្លួនខ្មែរក្រោយមករូបរបស់លោកស្រីតោងអូននិងកូនកូនត្រូវបានសិល្បករខ្មែរគឺលោកយ៉ារីលីវ៉ាន់ឆ្លាក់ជាផ្ទាំងស៊ីម៉ង់ដ៏ធំមួយនៅសាលាក្រុងលូវែលរដ្ឋ Massachusetts សហរដ្ឋអាមេរិកដើម្បីរំលឹកអំពីប្រវត្តិជីវិតតស៊ូពុះពាររបស់ជនភៀសខ្លួនខ្មែរក្រោយពេលដែលបានរួចជីវិតពីការកាប់សម្លាប់ក្នុងរបបខ្មែរក្រហមហើយក៏ត្រូវបន្តឆ្លងកាត់ការលំបាកនិងឧបសគ្គជាច្រើនទៀតនៅក្នុងខែមករាឆ្នាំ1979រូបចម្លាក់របស់លោកស្រីតោងអូននិងកូនកូនដែលបង្ហាញពីភាពកំសត់លំបាកវេទនាត្រូវបានដាក់សម្ពោធនៅសាលាក្រុងលូវែលកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2017ទុកជាបូជនីយដ្ឋានប្រវត្តិសាស្ត្រនៃជនភៀសខ្លួនខ្មែរលោកយ៉ារីលីវ៉ាន់ដែលឆ្លាក់រូបលោកស្រីតោងអូនថារូបចម្លាក់លោកស្រីតោងអូននេះគឺជាតំណាងឲ្យជនភៀសខ្លួនខ្មែរសម្រាប់បង្ហាញដល់កូនចៅចំនួនក្រោយឲ្យបានយល់ដឹងអំពីការខំប្រឹងតស៊ូជំនះភាពលំបាកតោកយ៉ាកដើម្បីឲ្យមានជីវិតរស់រានដល់សប្តាហ៍នេះតន័យរូបនេះខ្ញុំដាក់ឈ្មោះហៅថាឈានជើងចេញដើម្បីសេរីភាពនេះជាស្រុកជាតំណាងឲ្យវប្បធម៌ជាតិជាតំណាងឲ្យជាតិខ្មែរមានក្បាច់មានក្បាលព្រំមានអីមានដើមថ្នោតមានដើមចេកមានផ្ទះខ្ទមអីហ្នឹងណាហើយចេញមកសស្អាតចេញមកគឺយើងមកដោយចរន្តស្រុកទេសយើងនឹងបង្ខំឲ្យយើងចេញពីស្រុកមកទាំងសោកស្ដាយដូចអតិហរយើងនិយាយឲ្យស្រួលស្ដាប់ទេថាឈានជើងចេញពីឋាននរកក៏ប៉ុន្តែឋាននរកតែសង្គមដែលទៅធ្វើឲ្យឋាននរកក៏ប៉ុន្តែយើងសោកស្ដាយនឹងអ្វីដែលយើងដែលប្រទេសយើងវាល្អណាស់តាំងពីក្បាច់តាំងពីក្បោតាំងពីទំនៀមទម្លាប់អីយើងចេញមកទាំងសោកស្ដាយគឺថាមុខម្ដាយហ្នឹងគឺក្រៀមក្រំភ័យព្រួយរហូតគឺថាស្ពាយកូនមកដើម្បីតែរស់លោកតោងសារឿនមានប្រសាសន៍ថាលោកមិនអាចបំភ្លេចទុក្ខលំបាកគ្រានោះបានទេហើយក៏មិនចង់បំភ្លេចដែរអំពីការពុះពៀររបស់ឪពុកម្ដាយលោករូបអ្នកកសែតថតហ្នឹងម៉ែខ្ញុំគាត់ពូគាត់បីប្អូនប្រុសខ្ញុំឈ្មោះសំណាងដាក់ឈ្មោះសំណាងមកពីគ្នាកើតផុតខ្មែរក្រហមខ្ញុំបានដាក់ឈ្មោះសំណាងហើយកូនក្មេងប្រុសមួយខាងស្ដាំអាហ្នឹងខ្ញុំអត់តែកអាវហ្នឹងអាហ្នឹងខ្ញុំរូបខ្ញុំបាទកូនស្រីខាងស្វេងហ្នឹងអាហ្នឹងប្អូនស្រីខ្ញុំឈ្មោះភាពបាទខ្ញុំប្រាប់បងឲ្យត្រង់ទៅខ្ញុំឲ្យតែឃើញរូបថតហ្នឹងខ្ញុំយំហត់ដងបបាក់បាក់ខាងមែនព្រោះខ្ញុំបបាក់រឿងរូបថតហ្នឹងមិនរឿងតែខ្ញុំទេរឿងប្រទេសខ្មែរមួយកាលបបាក់ពេលខ្មែរហមពេលណាឯងអញ្ចឹងបានសុំទោសបាក់អើខ្ញុំនឹកឃើញរូបថតហ្នឹងឃើញរូបថតខ្ញុំយំបាក់ដង
ខ្ញុំអត់អាចភ្លេចបានទេម្យ៉ាងទៀតខ្ញុំអត់ចង់ភ្លេចទេហើយខ្ញុំមិនមិនក៏ខ្ញុំនិយាយប្រាប់កូនខ្ញុំដែរកូនខ្ញុំគ្នាទៅដឹងអញ្ចឹងបានខ្ញុំមករូបថតនឹងទុកក្នុងផ្ទះខ្ញុំខ្ញុំពេលកូនខ្ញុំធំតិចខ្ញុំនិយាយប្រាប់ទាំងអស់ខ្ញុំទំចាក់និយាយពីជាប៉ុណ្ណារឿងហ្នឹងខ្ញុំអត់អាចភ្លេចបានខ្ញុំអត់ចង់ភ្លេចព្រោះដូចសាច់ខ្ញុំដូចឈាមខ្ញុំញ៉ាំបាទលោកស្រីតោងអូនបានទទួលមរណភាពនៅប្រទេសបារាំងកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2018ក្នុងវ័យ86ឆ្នាំក្រៅពីរូបថតនិងរូបចម្លាក់របស់លោកស្រីតោងអូននិងកូនកូនក៏នៅមានរូបថតនិងវីដេអូឯកសារជាច្រើនទៀតដែលអ្នកកាសែតបានបន្សល់ទុកដល់សប្តាហ៍សុទ្ធតែបានបង្ហាញអំពីរឿងរ៉ាវទុក្ខលំបាកវេទនារបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនដែលរត់ភៀសខ្លួនចេញពីការត្រួតត្រារបស់កងទ័ពវៀតណាមទៅកាន់តំបន់ព្រំដែនខែមករាឆ្នាំ2019នេះគឺជាខួបទី40នៃការរំលឹកឡើងវិញអំពីទុក្ខវេទនារបស់ពលរដ្ឋខ្មែរក្នុងពេលរត់ភៀសខ្លួនទៅព្រំដែនខ្មែរថៃបន្ទាប់ពីកងទ័ពវៀតណាមវាយបណ្ដេញខ្មែរក្រហមចេញពីអំណាចនៅដើមខែមករាឆ្នាំ1979ខ្ញុំជីវិតាអាស៊ីសេរីបានលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរ